ហរដ្ឋអាមេរិកបាទសម្ដែងនៅការស្វាគមន៍ចំពោះរាជរដ្ឋាភិបាលកម្ពុជាបាទតទៅទៅនឹងចំណាត់ការការពារទីរួមបាទតាសហរដ្ឋអាមេរិកបានសម្ដែងការស្វាគមន៍ចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលបានយកចិត្តទុកដាក់នៅក្នុងការការពារទីរួមដែលទើបនឹងកើតហើយថាចំណាត់ការនោះវានឹងធ្វើឲ្យប្រទេសកម្ពុជាកាន់តែល្អប្រសើរបន្ថែមទៀតចំពោះសវត្ថិភាពសុខភាពរបស់មាតានិងទីរួមកម្ពុជានោះថ្លែងនៅក្នុងកម្មវិធីបាទថ្លែងនៅក្នុងកម្មវិធី website blogspot របស់លោកផ្ទាល់នាថ្ងៃទី28ខែសីហាឆ្នាំ2013កន្លងទៅឯអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាគឺលោក William Ethot បានបញ្ជាក់ថាសហរដ្ឋអាមេរិកសូមគាំទ្ររាជរដ្ឋាភិបាលដែលកំពុងធ្វើការងារដើម្បីធានាថាទីរួមកើតនៅថ្ងៃនេះនៅក្នុងប្រទេសកម្ពុជាបានរីកចម្រើនឡើងនៅក្នុងបរិយាកាសដែលរក្សាសុវត្ថិភាពនឹងដោយឥតកត់ថ្លៃនឹងគ្មានអំពើហិង្សានឹងការជួញដូរមនុស្សមានសុខភាពល្អនិងរឹងមាំថែមទាំងចិញ្ចឹមពួកគេដោយមានសារធាតុល្អល្អនឹងការអប់រំល្អជាដើមលោក William Ethot ក៏បានមានប្រសាសន៍បន្តទៀតថាទីរួមទាំងឡាយដែលកើតមកពីជារៀងរាល់ថ្ងៃនេះពួកគេនឹងក្លាយទៅជាមរតកនៅកម្ពុជានៅក្នុងការថែរក្សាសុវត្ថិភាពនិងស្ថិរភាពលទ្ធិប្រជាធិបតេយ្យកាន់តែល្អប្រសើរបន្ថែមទៀតហើយមិនតែប៉ុណ្ណោះទីរួមទាំងនោះនឹងក្លាយទៅជាអ្នកដឹកនាំប្រកបទៅដោយវិជ្ជាជីវៈរបស់ពួកគេទីរួមកម្ពុជាចំនួន300,000នាក់ត្រូវបានបង្កើតឡើងជារៀងរាល់ឆ្នាំហើយពួកគេត្រូវបានធានាយ៉ាងខ្ជាប់ខ្ជួនពីរដ្ឋាភិបាលដោយប្រសូតពួកគេឡើងតាមរយៈគ្រូពេទ្យជំនាញនិងឧបករណ៍ទំនើបទំនើបហើយមិនតែប៉ុណ្ណោះពួកគេក៏ត្រូវបានបំពន់អាហារនិងពីបណ្ដាអង្គការឬក៏សហគមន៍នានាជាច្រើនដល់ពួកគេផងដែរលោក William Ethot ក៏បានមានប្រសាសន៍បន្តទៀតថានៅក្នុងចំណោមទីរួមទាំងឡាយដែលបានកើតឡើងនៅកម្ពុជានោះយ៉ាងហោចណាស់ក៏មានទីរួមចំនួន22នាក់ដែរដែលឪពុកម្ដាយរបស់ពួកគេបម្រើការនៅក្នុងស្ថានទូតរបស់សហរដ្ឋអាមេរិកប្រចាំនៅប្រទេសកម្ពុជាហើយទីរួមទាំងអស់នោះត្រូវបានស្វាគមន៍យ៉ាងកក់ក្ដៅពីស្ថានទូតអាមេរិកហើយពួកគេរំពឹងថាពួកគេនឹងក្លាយទៅជាមរតកដ៏ល្អសម្រាប់ធ្វើជាអ្នកស្នងនៅប្រទេសរបស់ពួកគេតែទន្ទឹមនឹងបញ្ហាមេដានឹងទីរួមនេះដែរការពីពេលកន្លងទៅថ្មីថ្មីនេះទីភ្នាក់ងារអភិវឌ្ឍអន្តរជាតិអាល្លឺម៉ង់និងមូលនិធិអង្គការសហប្រជាជាតិដើម្បីកុមារក៏បានផ្ដល់សម្ភារៈថែទាំនិងពិនិត្យសុខភាពដល់ស្ត្រីនិងទារកកម្ពុជាជាច្រើនផងដែរសម្ភារៈបរិក្ខារដែលមានការផ្គត់ផ្គង់ទាំងអស់នោះនឹងជួយដល់ក្រសួងសុខាភិបាលនៅក្នុងការផ្ដល់សេវាសង្គ្រោះជីវិតជាសារវ័ននៅក្នុងខេត្តចំនួន3គឺខេត្តកំពង់ធំកំពតនិងកែបហើយសម្ភារៈទាំងនោះនឹងជួយលើកកម្ពស់សុខុមាលភាពមាតានិងទារកនៅកម្ពុជាឲ្យកាន់តែប្រសើរឡើងបន្ថែមទៀតសម្ភារៈនិងបរិក្ខារពេទ្យដែលមានតម្លៃជាង500,000 ដុល្លារអាមេរិកនេះគឺមានដូចជាម៉ាស៊ីន scan បាទ ultrasound ឧបករណ៍ពិនិត្យរោគចង្វាក់បេះដូងទីរួមក្នុងផ្ទៃឧបករណ៍រំងាប់មេរោគឧបករណ៍វះកាត់ផ្នែកសម្ភពនិងម៉ាស៊ីនជំនួយដំណកដង្ហើមដើម្បីបង្កើនការផ្ដល់សេវាសម្ភពសារពន្ធនិងសង្គ្រោះបន្ទាន់និងសេវាថែទាំទីរួមទើបប្រសូតដែលមានគុណភាពដល់ស្ត្រីនៅក្នុងវ័យបន្តពូជចំនួន30,000នាក់ដែលមកប្រើប្រាស់សេវានៅមូលដ្ឋានសុខាភិបាល
ជាមួយនឹងទស្សនវិស័យសំដៅលើកទឹកចិត្តឲ្យមានតម្រូវការពីសហគមន៍និងបង្កើនការប្រើប្រាស់សេវាសុខាភិបាលជាដើមបាទនេះគឺជាអ្វីដែលខាងសហរដ្ឋអាមេរិកបាទចូលរួមគាំទ្រក៏ដូចជាស្វាគមន៍ចំពោះប្រទេសកម្ពុជាដែលមានចំណាត់ការចំពោះការការពារនៅទីរួចបាទនេះគឺឃើញហើយកម្ពុជាយើងនាពេលបច្ចុប្បន្ននេះកំពុងតែយកចិត្តទុកដាក់យ៉ាងខ្លាំងបាទគ្រប់វិស័យទាំងអស់ជាពិសេសនោះគឺផ្នែកសុខាភិបាលនេះទៀតសោតដែលយើងកំពុងតែផ្ដោតការសំខាន់យកចិត្តទុកដាក់ដោយយើងសង្កេតឃើញមានការថែទាំនិងយកចិត្តទុកដាក់ជុំវិញបញ្ហាសុខភាពសុខុមាលភាពមេដានិងទារកនេះទៀតសោតបាទដោយសារតែបច្ចុប្បន្នការយល់ដឹងរបស់បងប្អូនប្រជាពលរដ្ឋយើងក៏លោកមានការយល់ដឹងច្រើនដែរជុំវិញបញ្ហាការថែទាំសុខភាពបើយើងនិយាយផ្ដោតសំខាន់ទៅលើស្ត្រីដែលមានផ្ទៃពោះបាទនៅពេលដំឡងដែលគាត់មានផ្ទៃពោះបាទនៅពេលបច្ចុប្បន្ននេះគឺថាមានការយល់ដឹងច្រើនណាស់មិនថានៅតាមទីជនបទមិនថានៅតាមទីក្រុងទេការយល់ដឹងរបស់ពលរដ្ឋមានការយល់ដឹងច្រើនចំពោះបញ្ហាជំនវិញនៃការថែទាំសុខភាពនៅពេលដែលគាត់មានផ្ទៃពោះនិងពេលសម្រាលនិងក្រោយពេលសម្រាលបាទនេះគឺសិតសឹងតែជាចំណេះដឹងមួយដែលពួកគាត់បានយល់ដឹងអំពីការផ្សព្វផ្សាយរបស់មន្ត្រីក៏ដូចជាអ្នកជំនាញមួយចំនួនតាមរយៈវិទ្យុទូរទស្សន៍ឬក៏សារព័ត៌មានផ្សេងផ្សេងជំនវិញការដែលគាត់មានផ្ទៃពោះគឺត្រូវតែទៅពិនិត្យផ្ទៃពោះរបស់គាត់នៅមណ្ឌលសុខភាពរយៈពេលប្រមាណដងទៅតាមការកំណត់របស់ក្រុមគ្រូពេទ្យដែលជាអ្នកនៅឈរជើងនៅតាមមណ្ឌលសុខភាពនៅក្នុងភូមិឬមួយក៏នៅតាមបណ្ដាលស្រុកខេត្តក្រុងនានាទូទាំងប្រទេសគឺសិតសឹងតែជាអ្វីដែលក្រុមគ្រូពេទ្យបានផ្ដល់ចំណេះដឹងដល់គាត់អញ្ចឹងធ្វើឲ្យគាត់មានការយល់ដឹងហើយឥឡូវនេះទៀតកម្ពុជាយើងក៏មានការលើកស្ទួយនៅចំពោះគោលគំនិតនិងគោលការណ៍ទាំងអស់នេះដែរធ្វើយ៉ាងណាជំរុញបន្ថែមទៀតយើងចង់ការពារនៅអ្នកដែលមានផ្ទៃពោះជាពិសេសគឺម្ដាយដែលយើងយកចិត្តទុកដាក់ជាទីបំផុតពីព្រោះថាបើសិនជាម្ដាយលោកមានការសុខភាពល្អបាទមានកម្លាំងពលំមាំមួនអញ្ចឹងទារកនៅក្នុងផ្ទៃដែលចិត្តនឹងដល់ថ្ងៃប្រសូតនោះក៏គាត់មានកម្លាំងមាំមួនហើយថ្ងៃប្រសូតក៏អត់មានបញ្ហាអីកើតឡើងអញ្ចឹងធ្វើឲ្យគាត់មានកម្លាំងមានបញ្ញាស្មារតីល្អនៅពេលដែលគាត់ប្រសូតចេញមកអញ្ចឹងយើងថែមទាំងការពារគាត់មុននឹងថ្ងៃគាត់ចាប់កំណើតក្រោយដែលពេលគាត់បានចាប់កំណើតបើចេញមកជាទារកនៅខាងក្រៅឃើញពលិះហើយក៏យើងនៅតែមានគោលការណ៍និងមានពិធីសាស្ត្រនៅក្នុងការជួយទំនុកបំរុងថែបំពងគាត់ទាំងផ្នែកកម្លាំងបញ្ញាស្មារតីនិងផ្នែកសម្ភារៈផ្សេងៗទៀតជាពិសេសគឺអាហារបំរុងតែម្ដងដើម្បីជួយគ្រប់គ្រងគាត់សតិអារម្មណ៍បញ្ញាគាត់នឹងកាន់តែល្អប្រសើរទៀតដើម្បីអីគឺដើម្បីបណ្ដុះនៅកម្លាំងធម្មពលរបស់គាត់នឹងបម្រើការងារនៅថ្ងៃក្រោយសម្រាប់សង្គមជាតិនាពេលអនាគតទៅមុខទៀតបាទនេះគឺជាអ្វីដែលកម្ពុជាយើងកំពុងតែមានគម្រោងនឹងចាប់ផ្ដើមធ្វើហើយដើម្បីឲ្យកម្ពុជាយើងទទួលបាននៅធនធានមួយយ៉ាងល្អដែលផ្ដើមចេញអំពីកុមារតូចៗរបស់កម្ពុជាយើងចាប់យ៉ាងពីពេលនេះរហូតដល់ទៅពេលអនាគតជាបន្តទៀត